ទាំងបរិមៃនឹងឈនស្រីនិតកំពុងតែប្រកួតកម្មវិធីសម្រាប់ពីផ្សេងគ្នាលើឆាអន្តរជាតិសូមកុំភ្លេចជួយវត្តឲ្យពួកគេទាំងពីរផង មកដល់ពេលនេះដំណើរការប្រកួតលំដាប់អន្តរជាតិស្របពេលជាមួយគ្នាគឺបានចាប់ផ្ដើមរយៈពេលប្រមាណថ្ងៃហើយហើយកម្មវិធីនោះគឺកញ្ញាទៀងបរមីតំណាងឲ្យកម្ពុជាប្រកួតនៅក្នុងកម្មវិធី Miss Teen Universe 2022នៅលើទឹកដីសហរដ្ឋអាមេរិកហើយកញ្ញាឈុនស្រីណេតប្រកួតនៅក្នុងកម្មវិធី Miss Tourism International 2022ដែលធ្វើឡើងនៅប្រទេសម៉ាឡេ សម្រាប់កញ្ញាទៀងបរមីបើគិតចាប់ពីថ្ងៃប្រកួតទី10ខែវិច្ឆិកាប្រមាណជិត1អាទិត្យមកដល់ថ្ងៃនេះគឺមានសកម្មភាពជាច្រើនរួមជាមួយនឹងបេក្ខភាពតំណាងប្រទេសផ្សេងទៀតក្នុងនោះមានដូចជាការទទួលទានអាហារការបង្ហាញឈុតតំណាងជាតិការដើរលេងកម្សាន្តនិងការធ្វើបទសម្ភាសជាដើមបញ្ជាក់ជូនទស្សនិកជនផងដែរថាកម្មវិធីប្រកួត Miss Teen Universe 2022នឹងបញ្ចប់ការប្រកួតនៅថ្ងៃទី16ខែវិច្ឆិកានេះសម្រាប់កញ្ញាឈុនស្រីណេតវិញតំណាងកម្ពុជាក្នុងកម្មវិធី Miss Tourism International 2022កញ្ញាទើបនឹងចាក់ចេញពីមេតូប្រទេសកាលពីប្រមាណថ្ងៃមុននេះនៅក្នុងនោះមានសកម្មភាពជាច្រើនក៏មិនខុសពីកញ្ញាទៀងបរមីដែរមានទាំងដំណើរកំសាន្តការទទួលទានអាហារការបង្ហាញឈុតតំណាងជាតិរួមជាមួយបទសម្ភាសជាដើមកុំឲ្យខាតពេលយូរយើងទៅទស្សនាវីដេអូខ្លះៗរបស់កញ្ញាឈុនស្រីណេតដូចតទៅ How to share to my Facebook. I don't know how to share. Good morning. This day at the Arctia. Ding and then gorgeous Miss Vietnam. Hello. Xin chào. Xin chào. And Miss Indonesia. Good morning. Ganya. Sorry. Malaysia. Majahdian bang pon ơi. Nang ai susu susu nang bay Cambodia. Everyone there. And everyone there too. Get repressed. Yeah. And then go to traveling. Nên đang ở nhầm thai, đang sầu đá lên, khuôn đầm nà đá lên. Su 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 su. Good morning. Trust me, she also helped me with my makeup. I'm going to make So when I go for pageants, I just do makeup like this. បញ្ជាក់ជូនទស្សនិកជនផងអ្នកថាកាលពីឆ្នាំ2019កញ្ញាចនសូទីម៉ាបានចូលប្រឡងក្នុងកម្មវិធី Miss Tourism International 2019ដែលបំបែកកំណត់ត្រាដំបូងខិតទៅជា Miss Dream Girl of the Year ហើយអ្នកគាំទ្រខ្មែរកំពុងតែសង្ឃឹមយ៉ាងមុតមាំថាស្រីណេតតំណាងកម្ពុជាឆ្នាំ 2022នេះនឹងបានតំណែងណាមួយនៅក្នុងការប្រកួតសូមអ្នកទាំងអស់គ្នាជួយបោះឆ្នោតគាំទ្រផង